នេះសតែប្រទាក៏ទុយក៏ពើពូជធំទាំងអស់តែនេះខ្ញុំដាំចេញពីកូនតូចទៅដែលយើងបំបែកកូននៅពេលអញ្ចឹងអានេះខ្ញុំដាំរយៈពេលបាន2ខែណាចានេះវាចាប់ផ្ដើមចាប់ឬចាប់អីចេញទំហំសាច់យ៉ាងតែអស់ធំវា1 7 8ខាំយើងទុកប៉ុន្តែអានេះមិនមែនដាំ1ខែ2ខែបានផលទេណាតើយើងទិញអាមេគេធំ30 40រៀល20រៀលជាងយកមកដាំនឹងមិនផលប៉ុន្តែបើថាយើងដាំពីកូនទិញគេមកដើម5000 6000 10000យកមកដាំក៏ចាយពេល6 7ខែដែរបានផលហើយតែថែមិនស្រួលលលួយចោលទៅទេទៀតអញ្ចឹងវាពិបាកថែហើយគុណប្រយោជន៍វាច្រើនហើយក៏មិនស្រួលដាំដែរចានេះប្រយោជន៍វាច្រើនណាស់ល្អសម្រាប់សុខភាពយើងហើយលឹកតើនេះខ្ញុំចូលចិត្តដាំស្រួលត្រង់ថាយើងអត់សូវពិបាកថែទេយើងរវល់អញ្ចឹងវាខៀវស្អាត